យើងមិនអាចទៀមទីឲ្យនរណាម្នាក់ឲ្យដូចចិត្តយើងចង់បានទេមែនទេញោមសំបីតែប្តីនិងប្រពន្ធយើងដែលនៅជាមួយយើងរាល់ថ្ងៃមិនអាចទៀមទីប្តីនិងប្រពន្ធរបស់យើងឲ្យចិត្តដូចយើងបានទេមែនទេញោមណាអញ្ចឹងយើងមើលបុណ្យកុសលរបស់យើងដូចជាព្រាមម្នាក់នេះអញ្ចឹងព្រោះទ្រព្យសម្បត្តិគាត់សម្បូរដល់តែស្ដាប់ព្រះមហាកចាយនៈលោកថាប្របាក់ណាស់ណាមិនស្រួលទេណាបដិបត្តិអញ្ចេះអញ្ចេះរៀនធម៌អញ្ចេះច្រើនណាធ្វើអីទេលោកម្ចាស់ខ្ញុំកណាចូលចិត្តទៅហើយក៏បួសទៅញោមប្រាប់ម្ដាយមានឧបាសិកាម្នាក់ជាម្ដាយគាត់ជាអ្នកត្រួតត្រងនៅសិលផងជាអ្នកត្រួតត្រងនៅព្រះពុទ្ធសាសនាផងដល់លើកូនបួសអវិញអញ្ចឹងវិញមានអាបែបផែនអញ្ចឹងអ្នកខ្លះមិនទេណាមានកូនតែមួយលើបួសភ័យខ្លាចមិនសឹកដូចម្ដាយរបស់ព្រះសារីបុត្រនាងសារីព្រាហ្មណីកូនប្រុស4នាក់បួសទាំងអស់បួសគ្មានសល់មួយអញ្ចឹងដល់កូនពៅបួសទៀតភ័យអស់អ្នកតពុយពងវងតកូលតែគាត់នេះឮកូនបួសអសប្បាយចិត្តព្រោះបានជាញាតិរបស់ពុទ្ធសាសនាតែបួសទៅមានឈ្មោះប្រកាសថាសោណៈសោណៈភិក្ខុណាញោមណាហ្នឹងហើយសោណៈភិក្ខុអញ្ចឹងព្រះមហាកចាយនៈជាឧបជាបង្រៀនព្រានប្រដៅរហូតនៅបដិបត្តិទៅចង់ជួបមុខព្រះណាតែព្រះសម្មាសម្ពុទ្ធគង់នៅឯវត្តជេតពនក្រុងសាវត្ថីឯណោះអញ្ចឹងដល់វេលាចេញព្រះវស្សាក៏សុំថ្វាយបង្គំព្រះឧបជាដើម្បីទៅចូលកល់ថ្វាយបង្គំព្រះសម្មាសម្ពុទ្ធឲ្យបានជួបផ្ទាល់ម្ដងធ្វើដំណើរតាមផ្លូវទៅរហូតដល់វត្តជេតពនញាតិញោមអើយហ្នឹងហើយម៉ោង11:09នាទីហ្នឹងហើយអញ្ចឹងដល់ពេលទៅដល់វត្តជេតពនព្រះអង្គលោកជ្រាបឧបនិស្ស័យរបស់សោណៈណែដឹងអាសោណៈនេះប្រកាសណាស់ជាមនុស្សដែលឆ្លាតជាមនុស្សដែលអាចសង្គ្រោះម្ដាយបានហើយជាមនុស្សដែលអាចញ៉ាំងនៅអវន្តីជនបទដែលភ្លឺស្វាងបានទៀតអញ្ចឹងព្រះអង្គឲ្យមកគង់នៅព្រះគន្ធកុដជាមួយព្រះតែម្ដងហើយដល់យប់ឡើងព្រះអង្គថាមនាលសោណៈអ្នកចេះសំដែងបទសារភញ្ញទេភ័យដល់ព្រះឲ្យសំដែងភ័យដោយកូនសិស្សអាត្មាឲ្យទេអាត្មានៅស្ដាប់អញ្ចឹងលោកភ័យដែរនៅលោកភ័យហើយដល់ពេលបសោណៈពុទ្ធឲ្យសំដែងអញ្ចឹងពុទ្ធស្ដាប់ភ័យដែរណាញោមតែបើលោកអារម្មណ៍លោកថាសុបាយចិត្តនឹងសំដែងឲ្យពុទ្ធស្ដាប់លោកអត់ភ័យទេលោកសុបាយចិត្តនៅពេលដែលឮថាព្រះសម្មាសម្ពុទ្ធឲ្យសោណៈនឹងសំដែងឲ្យស្ដាប់អញ្ចឹងព្រះអង្គលោកសំដែងបសោណៈនោះណាសំដែងបទសារភ័យនោះចប់ហើយព្រះអង្គសាធុការជាព្រះថេរៈដែលឆ្លាតទេវតានឹងផ្ទះញោមលោកញោមទេវតានឹងផ្ទះអញ្ចឹងនៅផ្ទះមួយមានទេវតានៅផ្ទះយើងតែទេវតានឹងកើតព្រោះតែបុណ្យរបស់យើងមិនបាននៅជាមួយយើងណាញោមណាហ្នឹងហើយអញ្ចឹងនៅផ្ទះនេះបើបងលោតហើយបងប្រុសមិនទិញផ្ទះហ្នឹងទេវតាមិនបាននៅជាមួយទេទេវតាបែបទេវតាបរាំងហ្នឹងឬទេវតាលំងអញ្ចឹងដល់ទេវតានឹងផ្ទះរបស់គាត់នេះក៏ឲ្យពោសាទុការ
នាងឯនេះសួរមិនក៏សំលេងឯនេះប្លែកម្លេះនណាអញ្ចេះបង្ហាញខ្លួនដល់យើងទេវតានៅផ្ទះនោះណាហើយចឹងថ្ងៃនឹងមិនក៏ឲ្យពោសបសាទការនឹងឲ្យពោរឿងអីនេះថាមិនមែនឲ្យពោនាងទេណោកូនប្រុសរបស់នាងទៅបួសឥឡូវនេះពពុតឲ្យទេសនាដល់ពេលទេសចប់ព្រះអង្គសបសាធុការកូនរបស់នាងល្អណាស់អារម្មណ៍របស់នាងលឺអញ្ចឹងវាអរត្រង់ថាកូនរបស់ខ្លួនឯងចេះទេសនាអញ្ចឹងឲ្យតាលោកកូនត្រឡប់មកវិញគឺនិមន្តលោកកូនទេសម្ដងហើយព្រោះលោកកូនមិនខ្លាចទេសឲ្យព្រះស្ដាប់រឿងអីមកខ្លាចទេសឲ្យញោមស្ដាប់ញាណមើលដែរចុកជើងហ៎តាមតើញោមកុំភ័យកុំព្រួយកុំបាត់កុំអីខ្លាំងពេនក៏បានសដូកក៏បានណាញោមណាបើចឹងដល់ពេលថ្វាយបង្គំព្រះសម្មាសម្ពុទ្ធត្រឡប់មកវិញត្រឡប់មកវិញមកដល់អវន្តីជនបទលោកក៏និមន្តបណ្ឌបានយើងអត់មានអីតាក់ទងដូចឥឡូវទេអត់ដឹងថាលោកកូនមកវិញទេប៉ុន្តែគាត់ឆ្នៃទីទួលមួយនៅទីប្រជុំជនគាត់ឆ្នៃទីទួលនឹងគាត់ធ្វើកន្លែងសម្រាប់ធម្មាសនៈអីនៅទីខ្ពស់គាត់ស្រឡាញ់តាំងពីថ្ងៃទេវតាឲ្យពរមកម្លេះគាត់ធ្វើកន្លែងស្អាតឲ្យមុនលោកកូនមកទេសហ្នឹងហើយគាត់ប្រាប់ភ្ញៀវឲ្យមកស្ដាប់ធម៌ហ្មងទី1ដើម្បីបានស្ដាប់ធម៌ដែលលោកកូនទេសឲ្យព្រះស្ដាប់ទី2ដើម្បីចង់ប្រៅតាកូនប្រុសអញកូនប្រុសអញណែណែញោមណាកូនប្រុសអញកូនប្រុសអញហ្នឹងហើយក៏សាងហើយសពគ្រប់ហើយព្រះថេរៈសោណៈលោកនិមន្តបណ្ឌបាតស្រាប់តែមកដល់បណ្ឌបាតនៅមុខផ្ទះញោមហ្នឹងតែមិនបានប្រាប់ញោមថាអាត្មាមកវិញទេតែជាទម្លាប់ទូទៅគាត់ធ្លាប់ដាក់បាតគឺនៅតែដាក់បាតឃើញលោកមកគាត់នៅដាក់បាតក៏ដាក់ក៏បានមើលប្រភពលោកដែរក៏ដាក់ហើយក៏មើលដៃអីដៃដូចលោកកូនបើនេះថាម្ដាយមើលដៃកូនដឹងហ៎ញោមតែញោមដឹងមិនដឹងដែរអត់ដឹងហ៎បើញោមថ្មមើលដៃថ្មដឹងព្រោះពីដើមពីតូចដៃថ្មតុនណាស់គាត់ស្រឡាញ់កូនស្រីតែវាបានមកប្រុសតែចឹងទៅគាត់ឲ្យម្រាមដៃអាថ្មហ្នឹងគាត់ពុតគាត់ចង់ឲ្យយើងនឹងរាំលបាំរាំអីនោះគាត់ចង់ឥឡូវវាតុនវាតុនដែរបើវាតុនអាចដូចមុនទេហ្នឹងហើយប៉ុន្តែយកអាស្អីមកលាបឲ្យដៃកូនគាត់ស្អាតឃើញស្អាតនេះចាស់តិចទៅកម្មក្មេងស្អាតណាបាទដល់ពេលគាត់ឃើញដៃមិនដល់ដៃកូនអញទេរបៀបចឹងណាគាត់ចេះប្រអាប់គេអូដៃកូនប្រុសអញស្អាតគាត់ដេសពុតឲ្យអាត្មាស្លៀកអាសពុតរត់ដល់ខ្ញុំគាត់ស្រឡាញ់កូនស្រីអាសពុតហឺដាក់កស៊ូហ៎ណងអាស្រងកស៊ូហ៎ហើយឲ្យស្លៀកឲ្យថ្មណាតូចតូចអត់ចូលចិត្តស្លៀកខោស្លៀកហ្នឹងវាស្រួលស្លៀកហ្នឹងស្រួលណងឲ្យអាដៃក៏ទុនអាសពុតក៏ស្លៀកគេគិតថាអាថ្មប្រហែលជាខ្ទើយហើយអ្នកស្រុកអ្នកភូមិហ្នឹងហើយឆ្លើយក៏មិនមែនឆ្លើយបាទឆ្លើយអីទៀតដឹងមិនគាត់ទៅស្រឡាញ់កូនស្រីឲ្យកូនប្រុសទៅចង់ទៅជាស្រីអស់លីអានឹងចឹងគាត់អរគាត់គាត់បានកូនស្រីអានចូលរៀនទៅបាន
ស្លៀកខោស្លៀកអីវិញទៅប្រុសធម្មតារហូតដល់រាល់ថ្ងៃហ្នឹងប៉ុន្តែមើលដៃកូនដឹងម្ដាយអត់មើលមុខទេគាត់ដាក់បាតលោកអ្នកបាក់បាតទាំងអស់ញាតិញោមប្រហែលជាបើរៀនតាមគាត់ល្អកុំមើលមុខលោកព្រោះការដែលមើលមុខលោកគឺជាការរើសបុគ្គលហើយមែនទេញោមអេលោកនេះអញមើលមុខដោយអត់ទំនងដាក់បាតអេលោកនេះមុខទំនងដាក់អញអាហ្នឹងបើមើលមុខប្រហែលជាអាចរើសហ្នឹងញោមតែដល់គាត់អត់មើលមុខទេអ្នកណាមកបិណ្ឌលោកណាមកបិណ្ឌគាត់គាត់មើលតែបាតហើយហ្នឹងប្រហោះបើកម្របបាតហ្នឹងហើយដល់ពេលប្រហោះហ្នឹងបើកម្របបាតនេះដូចកូនអញមើលអូលោកកូនញោមបានធ្វើកន្លែងទេសនាហើយហើយលោកកូនទេសឲ្យព្រះស្ដាប់ឥឡូវលោកកូនទេសឲ្យញោមស្ដាប់ម្ដងបានលោកសួរថាញោមមិនដឹងថាអាត្មាទេសឲ្យព្រះស្ដាប់តែមិនបាច់លាក់ញោមទេទេវតាប្រាប់ញោមអស់ហើយថាលោកកូនទេសឲ្យព្រះស្ដាប់នឹងជាការប្រកែកមិនបានណាញោមណាហ្នឹងហើយអញ្ចឹងត្រូវតែទទួលទេសទេសនាកំណត់ថ្ងៃទេសគាត់ដើរប្រាប់ភៀវអូគាត់អួតឲ្យទៅស្រាប់ធေါ်ទាំងអស់ខ្លាចអត់មានមនុស្សដូចបងលោតអញ្ចឹងតើបែបឆាតអស់ឲ្យគ្រប់កន្លែងខ្លាចគេមកអីអីថ្មតាលើស10នាក់ទេហើយបើតាក្រុម10នាក់អត់ទេបើអញ្ចឹងដល់ទៅពេលគាត់សុខចិត្តគាត់ទៅតែងស្លែកស្រាប់ធေါ်ទាំងអស់ក្នុងនោះមានចៅ900នាក់ញោមចៅចៅ900នាក់ហើយនៅក្នុងភូមិគ្រឹះរបស់លោកបានន័យថាអស់ពីឪពុកទៅសល់ទ្រព្យសម្បត្តិច្រើនមានឃ្លាំងប្រាក់ឃ្លាំងមាសឃ្លាំងកហបណៈ3ឃ្លាំងទ្រព្យច្រើនណាស់ញោមហើយថ្ងៃនេះគាត់ប្រាប់តអ្នកអម្រើម្នាក់ទេនៅផ្ទះក្រៅពីនឹងឲ្យទៅស្ដាប់ធម៌ទាំងអស់គ្នាអត់ឲ្យនៅនេះទេប៉ុន្តែមានកផែងការពីរលបងនឹងស្អាតបាតទាំងអស់មមទាំងអស់តែគាត់ឲ្យមនុស្សតែម្នាក់ទេចាំផ្ទះអញ្ចឹងគាត់ទៅស្ដាប់ធម៌អរណាចិត្តដែលចង់បុណ្យនឹងផងអាចិត្តចង់ឃើញលោកកូនទេសនាផងដូចញោមឥឡូវសួរអារម្មណ៍ញោមវិញដែលធ្លាប់មើលលោកទេសតាមទូរស័ព្ទដល់ទៅពេលញោមមកជួបនៅផ្ទាល់ញោមរៀងអារម្មណ៍ខុសប្លែកធម្មតាដែរហ្នឹងហើយបើនេះថាវាមិនមែនជាទូរស័ព្ទទេអានេះលោកមកផ្ទាល់មកទាំងរស់មកទាំងរស់ហ្នឹងហើយបាទបាទអញ្ចឹងបានទេអារម្មណ៍នឹងវាខុសពីធម្មតាដូចស្មាតថាអាឡម៉ង់អាឡម៉ង់ដែលយើងមិនទៅដែលយើងមកអាឡម៉ង់មិនយើងអាឡម៉ង់នឹងវាយ៉ាងម៉េចមែនទេញោមបាទអញ្ចឹងអារម្មណ៍នឹងវាខុសផ្លាយពីរូបនឹងផ្ទាល់មែនទេញោមអញ្ចឹងគាត់សប្បាយចិត្តចាគាត់អត់ខ្វល់ទេណានាថាម៉េចក៏ថាទៅណានាលួចអីក៏លួចគាត់មិនខ្វល់ទេតែចៅ900នាក់គឺមេចៅមួយគេចាត់តាំងគេនឹងគឺត្រូវមកចិត្តយាយដែលស្ដាប់ធម៌ហ្នឹងបើយាយនឹងឡើងទៅដោយសារតែខ្លាចបាត់ទ្រព្យសម្បត្តិគឺនឹងសម្លាប់យាយហ្នឹងហើយតែបើយាយនឹងមិនទៅណាទេយើងនាំគ្នាលួចទៅតែអាជុំវិញភូមិគ្រឹះរបស់គាត់ហ្នឹងវាមាំពេកចូលវាមិនកើតជីកដីខាងក្រោមហ្នឹងហ្មងញោម900នាក់ជីកដីហ្នឹងញោមគាត់ទៅចោលសម័យនោះបើគិតទៅឆោតដែរនោះចូលបើជីកមកបានយើងគិតមើលជីកតម្រាំដល់អាឃ្លាំងមាសឃ្លាំងប្រាក់នោះជីកទៅគាត់ទៅនេះចេះតែស្ដាប់ពីមួយម៉ាត់ទៅមួយម៉ាត់មក
មក clear ទៅមក clear គាត់សុបាយចិត្តគាត់គាត់អគាត់គាត់យល់ខ្ញុំសុបាយចិត្តអានឹងហាត់សុបាយចិត្តប៉ុននឹងវាកើតអាត្រង់សុបាយចិត្តហ្នឹងឯងខ្ញុំឯងរីករាយនៅក្នុងប៉ុនហ្នឹងណាគេហៅថាបសាទតៈបសាទតៈហ្នឹងបានន័យថាធ្វើឲ្យវារំភើបរីករាយនៅក្នុងអ្វីដែលយើងកំពុងធ្វើហ្នឹងអញ្ចឹងចៅក៏ប្រមូលយកឃ្លាំងកហបណៈប្រមូលយកទៅនាងអ្នកម្រើម្នាក់ឃើញអញ្ចឹងរត់មកប្រាប់ជួយស្រីមកប្រាប់ថាណាម៉ែម្ចាស់ឥឡូវនេះចៅចូលទៅយកឃ្លាំងប្រាក់ឃ្លាំងកហបណៈហើយណាម៉ែម្ចាស់ហើយចង់អស់ហើយ900អ្នកអញ្ជូននោះចង់អស់ហើយសូមណាម៉ែម្ចាស់ដើម្បីនាំគ្នាទៅការពារទ្រព្យសម្បត្តិបានឧបាសិកានឹងថាណែនាងចូលនាងទៅប្រាប់ចៅនឹងវិញទៅថាប្រមូលទៅអាចង់បានណាយូរអស់សិនទៅយូរអស់សិនទៅនឹងដែលបើចង់បានឃ្លាំងប្រាក់នឹងឃ្លាំងកហបណាហ្នឹងយូរអស់ទៅឲ្យតែចង់បានយើងមិនខ្វល់ទេមេចៅនៅនេះលឺមេចៅមិញមានទៅណាមេចៅនៅលឺអញ្ចឹងនៅនោះវាមានអនុប្រធានចៅវាមានអឺទីប្រឹក្សាចៅនៅនោះណែណែនាយករដ្ឋបាលចៅខ្ញុំចាំអានេះដល់ពួកអស់ណែបើមានរដ្ឋបាលចា900នាក់ឯងវាគេសមមានទូនីតិរបស់គេហ្នឹងបើចឹងគេឲ្យសញ្ញាប្រាប់ម្នាក់ឲ្យទៅប្រាប់ថាយកទៅយកទៅគេអត់ទៅទេប្រមូលអស់មកឃ្លាំងនឹងហើយចូលមកឃ្លាំងប្រាក់ម្ដងទីស្អីមកទៀតហ៎ណែម៉ែម្ចាស់អើយអស់មកឃ្លាំងឥឡូវយកមកឃ្លាំងទៀតហើយបានគាត់ប្រាប់ថានាងអើយនាងឯងហៅខ្ញុំរហូតខ្ញុំមានអារម្មណ៍ណាស់ស្ដាប់ធัวឥឡូវនាងឯងត្រូវប្រាប់ទៅបើតាចៅនឹងចង់បានឲ្យយកអស់ទៅបើចង់បាននោះទៅទៀតនេះគេឲ្យសញ្ញាទៅទៀតយកទៅគេអត់ទៅទេយកអស់ទៅវាអញ្ចឹងណាហ្នឹងហើយដល់ពេលចូលដល់ឃ្លាំងទី3ឃ្លាំងមាសដល់ឃ្លាំងមាសនាងនោះមកទៀតមកទៀតនាងអបាសិកាស្ដីឲ្យណានាងទាសីបើនាងនៅតែមកអញ្ចឹងខ្ញុំធ្វើបុណ្យយ៉ាងម៉េចខ្ញុំស្ដាប់ធម៌យ៉ាងម៉េចឯណាទៅការដែលខ្ញុំរីករាយជាមួយព្រះធម៌នោះបើនាងមកតែប្រាប់ខ្ញុំមកតែកេះខ្ញុំមកតែប្រាប់ខ្ញុំអញ្ចឹងឥឡូវលើកនេះលើកចំក្រោយបើនាងនៅតែមកទៀតនាងដឹងថាមានទោសហើយឈប់មកគេយកឲ្យយកទៅប្រាប់អញ្ចឹងថាគេយកឲ្យយកទៅរួមទាំងផ្ទះសំបាយនឹងបើគេយកយកទៅយើងមិនត្រូវការទេសំខាន់យើងស្ដាប់លោកកូនយើងទេសនាញញុំអើយម៉ោង 11:22 នាទីដល់ពេលអញ្ចឹងចៅវាលឺទេដូចមានអារម្មណ៍ថាយកទ្រព្យសម្បត្តិគាត់ដូចមិនល្អនឹងចៅវាទៅជាគិតចឹងវិញហ៎ញោមដូចមិនល្អបើសំបីតែការខឹងសំបីតែការស្ដាយដូចមិនឃើញថាស្ដាយផងបែរទៅជាចង់បំពេញបុណ្យទៅវិញទេសង្ស័យក្បាលឯងបែបបែក7ចំណិតហើយបើនៅតែបែបហ្នឹងក៏ទៅរៀបការប្រាប់កូនចៅចៅទាំងអស់ថាឥឡូវអាទ្របទៅយកទៅមុនយកមកដាក់កន្លែងដើមវិញមកយកមកវិញវាស្រឡាំងកាំងអាកូនចៅតែមេអញមិនស្គួតទេហើយឯងជូនចង់ងាប់ឥឡូវអូនជូនដាក់វិញព្រះជាអញ្ជូនដាក់ហើយក៏ទៅហៅកូនចៅចៅទាំងអស់900អ្នកហ្នឹងនៅពេលដែលចាប់ធម្មទេសនាមកនេះមកថ្វាយអង្គមរបស់ខ្ញុំផងដែលនៅបាសិកានេះកុំមកសុំទោសខ្ញុំ
ខ្ញុំគ្មានអីឲ្យទោសឲ្យបិយអីអ្នកទេណោះទៅសុំពធេរៈណោះលោកម្ចាស់សោណៈណោះដែលលោកអ្នកទេសនាលោកកំពុងតែទេសតែអ្នកឯងហ្នឹងហើយដែលមកលួចទ្រព្យសម្បត្តិឲ្យទាសីមកប្រាប់ខ្ញុំ3 4ដងខ្ញុំនោះព្រោះចង់ដាច់ធរដាក់អាខ្ញុំអស់តែសុំទោសលោកទៅដានទៅថ្វាយអង្គមបសោណៈអ្នកឃើញកំហុសហ្នឹងសុំទោសបសោណៈឲ្យសុំលោកម្ចាស់អនុគ្រោះខ្ញុំកណាសុំបួសជាមួយលោកម្ចាស់ផងសូមអនុញ្ញាតលោកម្ចាស់បំបួសខ្ញុំកណាផងដល់មេចៅឯងថាសូមបួសកូនចៅចៅកេះគ្នាចុះបើមេបួសយើងនៅអីបួសដែរទៅបើយើងនៅអត់មានមេផងមិនដឹងទៅលួចណានោះក៏សូមបួសនោះក៏សូមបួស900អ្នកសូមបួសទាំងអស់ខ្ញុំដែរបសោណៈថាលើអនុញ្ញាតឲ្យបំបួសប៉ុន្តែអត់ស្បងជាពរទេបាទនៅបាសិកានឹងរាប់រងស្បងជាពរណាខ្ញុំមិនងាយមានអ្នកណាមកបួសម្លឹងម្លឹងទេអញ្ចឹងស្បងជាពរទាំងឡាយទុកឲ្យខ្ញុំហើយនឹងប្រកាសប្រកាសប្រាប់គ្នាទៅពួកគាត់បំបួស900អ្នកហ្នឹងទៅខ្ញុំ900អ្នកហ្នឹងបានបួសជាព្រះសង្ឃនៅក្នុងពុទ្ធសាសនាក្រោយមកវាសង្វេគចិត្តខ្លួនឯងធ្លាប់ធ្វើចោលវាខួរខើពេកនោះបប្រតិបត្តិខ្លះពិចារណាខ្លះបានសម្រេចធម៌អស់ទៅ